តារាសម្ដែងខ្មែរលោកភឿងកំភៈបានតាក់ទាញការស្ងោចសរសើរគួរឲ្យកត់សម្គាល់ពីការសម្ដែងខ្សែភាពយន្តជាលើកដំបូងជាតួអង្គសមមិត្តដូចដែលគេដឹងគ្រប់គ្នាថាជាអតីតប្រធានមន្ទីរស-21ឬគុកទួលស្លែងក្នុងរបបខ្មែរក្រហមតាមរយៈអ្វីដែលជាទំនាក់ទំនងចាស់របស់គាត់ជាមួយនឹងតួអង្គពិតរហូតក្លាយជាបច្ច័យដ៏ពិសេសមិនធម្មតាមួយសម្រាប់លោកកំភៈក្នុងការត្រៀមខ្លួនធ្វើជាតួសម្ដែងនោះគឺជាការដែលគាត់ធ្លាប់ជាអ្នកបកប្រែសម្រាប់លោកដុចនៅឯតុលាការខ្មែរក្រហមជាទីដែលលោកដុចត្រូវបានរកឃើញថាបានប្រព្រឹត្តបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិភាពយន្តរឿង The Gate គឺដកស្រង់ចេញពីកំណត់ហេតុដ៏ល្បីល្បាញរបស់លោក François Bizot នៅពេលដែលលោកត្រូវបានឃាត់ខ្លួនជាអ្នកទោសរបស់ដុចអញ្ចឹងទី1បើយើងនិយាយសាមញ្ញបើយើងថាមុនគេបំផុតត្រូវចាំគឺចាំប៉ារ៉ូលចាំប៉ារ៉ូលហើយត្រូវការធ្វើការវិភាគប៉ារ៉ូលហ្នឹងតើយើងអាចលេងបានប្រមាណផ្លូវឧទាហរណ៍គេដាក់ថានិយាយដាក់មួយឃ្លាឲ្យយើងទៅឬក៏4 5ឃ្លាយើងទៅយើងត្រូវសម័យពីស្ថានភាពហ្នឹងត្រូវធ្វើយ៉ាងម៉េចអីយ៉ាងម៉េចហើយបើក្នុងស្ថានភាពអញ្ចឹងតើលទ្ធភាពយើងអាចលេងបានខុសគ្នាយ៉ាងម៉េចហើយបើកាលណាយើងពិចារណាលើលទ្ធភាពហ្នឹងអស់ហើយពេលយើងឡើងលើអាកន្លែងគេថតហ្នឹង plateau ហ្នឹងក៏មិនសូវពិបាកហ្មងដែរអ្នកដឹកនាំរឿងគេប្រាប់យើងគ្រាន់តែគេហាមាត់មកយើងចង់យល់ចង់ដឹងចង់ទាយបានមុនថាគេចង់បានអីផលិតករភាពយន្តខ្មែរលំដាប់ពិភពលោកលោកប៉ាន់រិទ្ធីបានលើកឡើងថាវាជាការតបជួបគ្នាដ៏តក់ក្រហល់មួយរវាងលោកកំភៈនិងអ្នកដឹកនាំរឿងលោករីជីសវិញ្ញាសម្រាប់តួអង្គនឹងមួយអ្នកលេងនឹងត្រូវមានអ្នកសិល្បករត្រូវមានស្អីមួយពិសេសដើម្បីចូលលើតួនឹងហើយវាឃើញអ្នកលេងបកែតែអត់មានអ្នកណាមួយដែលមានដូចនិស្ស័យមួយជាមួយតួអង្គហ្នឹងអញ្ចឹងគាត់ចេះតែរយយើងចេះតែក្រុមយើងចេះតែជួយរទៀតទៅដែរហើយគាត់បានទៅជួបកំភៈកំភៈគាត់ស្រឡាញ់កំភៈភ្លាមហ្មងគាត់មានស្អីមួយគាត់ខ្វះគាត់រួមមិនតាន់ឃើញគាត់ឃើញលោកកំភៈនៅតែព្រួយបារម្ភនៅឡើយពីរបៀបដែលពលរដ្ឋកម្ពុជាសម្លឹងមកលោកចំពោះការសម្ដែងរបស់គាត់ជាតួអង្គដ៏សំខាន់មួយក្នុងរបបវាពិឃាតនេះសំខាន់នឹងតួនឹងជាតួកាចតួស្លូតតួកោខៅតួអីទេសំខាន់នឹងថាតើយើងសមត្ថភាពយើងការសម្ដែងរបស់យើងបញ្ចូលអារម្មណ៍នឹងវាចូលត្រូវអត់បើយើងធ្វើនឹងតួកាចនឹងក៏ដោយប៉ុន្តែតួកាចនឹងពិបាកលេងហើយត្រូវការដូរអារម្មណ៍ភ្លាមភ្លាមភ្លឹបភ្លឹបត្រូវណែslow ទៅកាចទៅការទូតហើយយើងដូរផ្លឹបបានអាហ្នឹងបើយើងគិតជាសិល្បករខ្ញុំគិតថាអាហ្នឹងគេហៅសិល្បករពូកែអ្នកច្រៀងវិញបានន័យថាយើងអាចច្រៀងតាធូខ្សុយចង់អស់អួលដើមកនោះហើយឡើងទៅលើអាញ់ដល់ណែ soprano ដល់ណាណីនោះបានអានឹងបានគេហៅអ្នកជៀងនឹងខ្លាំងយល់ណាបើនិយាយសំឡេងអញ្ចឹងខ្ញុំគិតចុះគិតឡើងទៅយើងមានអារម្មណ៍ថាប្រហែលជាគេថាយើងនឹងអាក្រក់អីគេថាតែដល់ខ្ញុំថាសម័យយើងប៉ុណ្ណេះហើយមិនដូចសម័យបុរាណកាលដែលមនុស្សនៅរស់លក្ខណៈបរិយាប្រវត្តិអីទៀតទេបងប្អូនប្រជាជនយើងគាត់ក៏អ្នកចេះបែងចែកទៅថានេះគ្រាន់តែជាខ្សែភាពយន្តទេវាមិនមែនជាការពិតទេខ្ញុំកំភៈនៅក្នុងរឿងផ្សេងខ្ញុំកំភៈនៅក្រៅផ្សេងណាតួនាទីខ្ញុំនៅក្នុងរឿងបើគិតទៅគ្រាន់តែជាសបកខ្លួនខ្ញុំហើយខ្ញុំធ្វើយ៉ាងម៉េចឲ្យវាបំរើសាច់រឿងគេហ្នឹងឲ្យវាត្រូវតែប៉ុណ្្នឹងទេ
បើទោះបីនេះជាការសម្ដែងរបស់លោកជាលើកដំបូងក្តីតែលោកកំភៈមានភាពស្មោះទៅហើយចំពោះវិស័យសិល្បៈដែលតាមពិតការដែលយើងឃើញមនុស្សម្នាក់យើងសង្កេតគាត់ទៅវាជួយយើងខ្លះដែរពេលដែលយើងសម្ដែងយើងដើរតួគាត់ណាយើងដឹងពីអកប្បកិរិយារបស់គាត់យើងដឹងពីរបៀបនិយាយស្ដីរបស់គាត់យើងដឹងពីការផ្លាស់ប្ដូរអារម្មណ៍របស់គាត់គាត់ផ្លាស់ប្ដូរអារម្មណ៍លឿនឬក៏យឺតណាត្រូវខឹងខឹងភ្លាមឆាឬក៏យ៉ាងម៉េចអីយ៉ាងម៉េចចឹងណាហើយខ្ញុំតាមមើលគាត់នឹងកាយវិការដែលឃើញកាយវិការដៃគាត់ធ្វើដដែលដែរនឹងមានច្រើនដែរហើយនឹងនិយាយមួយមួយសំឡេងស្រាលចង់និយាយថាសំឡេងថ្នមនិយាយមិនជាអ្នកនិយាយមានកម្លាំងអីពពងផាំងលឿនអីនេះទេគាត់និយាយមួយមួយស្រាលចឹងទៅហើយសំឡេងថ្នមมันយើងស្ដាប់ទៅឃើញថាមិនមែនជាមនុស្សឆាវឆាវអីទេប៉ុន្តែពេលខ្លះពេលដែលមើលទៅគឺពេលណាដែលគាត់មិនសុខចិត្តក៏យើងមើលឃើញទៅថាអាចនេះដែរអាចផ្ទុះកំហឹងអីឃើញខ្លាញ់ឡើងលឿនអញ្ចឹងខ្ញុំសង្កេតគាត់ឃើញលក្ខណៈអស់ហ្នឹងអញ្ចឹងនៅពេលដែលសម្ដែងវាជួយដែរយើងហើយតួដោយរបៀបគាត់ចឹងមនុស្សដោយរបៀបគាត់ចឹងកាលណានិយាយ slow ហើយដល់ទៅពេលត្រូវមានណែខឹងឡើងឆេវភ្លាមអីចឹងណាអាហ្នឹងហើយដែលពិបាកសម្ដែងលើពីការបង្រៀនអក្សរសិល្ប៍បារាំងគាត់ក៏ជាអ្នកដឹកនាំក្រុមសិល្បៈគូធ្លុកនៃល្ខោនស្រមោលផងដែរដងនោះក្រុងរៀបបណាសងញាពូជើយពងអំបោត្រកូលនៃព្រះព្រំមីខ្សែភាពយន្តហ្នឹងខ្ញុំនៅតែចាប់អារម្មណ៍អញ្ចឹងក៏ប៉ុន្តែគាត់ថាបើសិនជាសម្ដែងដើម្បីតែសម្ដែងក៏ខ្ញុំមិនចង់សម្ដែងអីប្រមាណដែរតើខ្ញុំមើលដែរថាតើសេណារីយ៉ូហ្នឹងវាយ៉ាងម៉េចដែររឿងហ្នឹងវាមានខ្លឹមសារល្អដែរឬទេមិនមែនជាប្រភេទរឿងអាឡប់អាឡែទេរឿងគេមានខ្លឹមសាររបស់គេមានគោលបំណងច្បាស់លាស់របស់គេអីចឹងហើយបើសិនជាតួយើងហ្នឹងបើតម្រូវការឲ្យការសម្ដែងនឹងកាន់តែពិបាកក៏ខ្ញុំកាន់តែចង់សាពីព្រោះអីនៅពេលដែលយើងជំនះឧបសគ្គមួយបានយើងសប្បាយចិត្តនៅពេលក្រោយកាលណារឿងនឹងតម្រូវឲ្យដូរអារម្មណ៍ច្រើនណាដាក់លេងបានគ្រប់ផ្លូវអីចឹងណាអាហ្នឹងតែចង់សាដែរព្រោះអីអានេះវាបានន័យថាបើយើងលេងបានបានន័យថាបើយើងច្រៀងវិញតង់អីយើងច្រៀងបានដែរអញ្ចឹងហ្នឹងហើយ